ថ្ងៃនេះខ្ញុំសូមមកបង្ហាញជូនបងប្អូនទាំងអស់គ្នាព្រោះខ្ញុំទទួលបានសំណួរដដែលតាក់ទងជាមួយនឹងការរំលាយនៅពពួក Jingo Biloba នៅក្នុងទឹកគាត់សួរថារំលាយក្នុងទឹកត្រជាក់ហើយរំលាយនៅក្នុងទឹកក្តៅឬក៏ប្រើរំលាយក្នុងទឹកសីតុណ្ហភាពធម្មតាមួយណាល្អជាងពេលណាដែលយើងធ្វើការរំលាយនៅពពួក Jingo Biloba នៅក្នុងទឹកដែលខ្ញុំបង្ហាញនេះគឺនៅក្រោម10អង្សាដោយសារតែទឹកនេះខ្ញុំដាក់នៅក្នុងទូកកអញ្ចឹងខ្ញុំយកមកចាក់ដើម្បីរំលាយជូនបងប្អូនទាំងអស់គ្នាមើលថាហេតុអីបានជាយើងអត់ចាំបាច់រំលាយនៅក្នុងទឹកត្រជាក់ខ្លាំងហើយមួយទៀតយើងមិនគួររំលាយនៅក្នុងទឹកដែលក្តៅខ្លាំងបើងាយយល់ខ្ញុំគិតថាល្បឿននៃការដែលយើងរំលាយនៅក្នុងទឹកក្តៅហើយទឹកត្រជាក់កំពិតទឹកក្តៅប្រកាសជាធ្វើឲ្យវីតាមីននឹងរំលាយលឿនទេមែនទេទឹកត្រជាក់ធ្វើឲ្យវីតាមីនរំលាយយឺតកំពិតបើយើងនិយាយទៅលឿនហើយយឺតយើងអត់ចង់បានប្រមាណទេយើងចង់បានជាងគេថាតើវីតាមីននឹងរំលាយនៅក្នុងទឹកណាមួយដែលយើងញ៉ាំទៅទទួលបានអត្ថប្រយោជន៍នៅខាងកណ្ដាលនេះគឺទឹកនៅសីតុណ្ហភាពធម្មតា25ទៅ35អញ្ចឹងនៅពេលណាដែលយើងធ្វើការរំលាយនៅពពួក Jingo Biloba នេះនៅក្នុងទឹកសីតុណ្ហភាពលើសពី40អង្សាធ្វើឲ្យ Jingo Biloba នេះបាត់បង់ប្រសិទ្ធភាពបានន័យថាសមាសភាពសំដែលមាននៅក្នុង Jingo Biloba នេះពេលដែលយើងរំលាយក្នុងទឹកក្តៅធ្វើឲ្យវាខូចគុណភាពរបស់វាអញ្ចឹងយើងញ៉ាំទៅអត់ទទួលបានប្រយោជន៍ទេដោយឡែកការរំលាយនៅពពួក Jingo Biloba នៅសីតុណ្ហភាពក្រោម10អង្សាវាធ្វើឲ្យការរំលាយនឹងយឺតអញ្ចឹងនៅពេលណាដែលរំលាយនឹងយឺតពេលដែលយើងញ៉ាំទៅវាធ្វើឲ្យសមាសភាពសំរបស់ Jingo Biloba នឹងរំលាយអត់បានល្អទេអញ្ចឹងយើងញ៉ាំទៅក៏អត់ទទួលបានអត្ថប្រយោជន៍ដែរតែសម្រាប់ទឹកដែលនៅសីតុណ្ហភាព25ហើយនិង35អង្សានេះគឺជាសីតុណ្ហភាពមួយដែលធ្វើឲ្យវីតាមីន Jingo Biloba នេះរំលាយបានល្អអញ្ចឹងយើងអត់ចាំបាច់ស្មុគស្មាញច្រើនថាតើគួរតែរំលាយក្នុងទឹកក្តៅឬក៏ទឹកត្រជាក់អីឲ្យតែទឹកយើងដាំពុះយើងទុកឲ្យត្រជាក់យើងអាចធ្វើការរំលាយ Jingo Biloba នេះបានហើយឬមួយទៀតងាយយើងគ្រាន់តែធ្វើការរំលាយនៅក្នុងទឹកសុទ្ធរបស់យើងហ្នឹងចំណូលប្រហែលជា250មីលីលីត្រដូចតែខ្ញុំបង្ហាញនេះយើងអាចធ្វើការញ៉ាំជាការស្រេចអត់ស្មុគស្មាញច្រើនទេហើយយើងទទួលបានអត្ថប្រយោជន៍ Jingo Biloba ទៀតដោយសារតែសមាសភាពសំរបស់ Jingo Biloba នេះគឺវារំលាយបានល្អនៅសីតុណ្ហភាព25 35ហ្នឹងហើយអញ្ចឹងយើងញ៉ាំជាប្រចាំជារៀងរាល់ថ្ងៃដើម្បីជួយជំនួយដល់ការចងចាំឲ្យយើងផ្ដោតអារម្មណ៍ជាងមុនជួយទៅដល់ប្រព័ន្ធឈាមរត់បានល្អជាពិសេសអ្នកដែលគាត់អាសាហឹងតិចអាសាខ្សោយភ្នែកអីហ្នឹងក៏ Jingo Biloba អាចជួយយើងបានដែរ Jingo Biloba នេះគឺមានការទទួលស្គាល់ពីក្រសួងសុខាភិបាលត្រឹមត្រូវហើយនឹងមានលក់គ្រប់អាសយដ្ឋានទៀតផងសម្រាប់ព័ត៌មានលម្អិតបងប្អូនអ្នកអាចធ្វើការឆាតមកកាន់ page យើងមានក្រុមការងារឆ្លើយតបលឿនរហ័ស